Xong xoay có mà càng gà sạc xa ở Python programming language bảo mình to tiết. Ở nơiក្នុង នេះ ខ្ញុំនឹងធ្វើការលើកចុងនៃការបង្កើតបាននៅ directory បើយើងមកចែកជូននឹងរៀនបងប្អូនអរគ្នាអញ្ចឹងនៅពេលដែលខ្ញុំនិយាយថាបង្កើត directory គឺមានន័យថាយើងបង្កើតដូចជា folder ហ្នឹងហើយបាទមានន័យទៀតបាទមានបង្កើត folder ហ្នឹងហើយគេទៅហើយអញ្ចឹងដំបូងគេបើយើងទៅ just going to be import os ហើយនៅខាងក្រោមនេះគឺយើងទៅបង្កើតនៅ which is directory ហើយ join បន្តិចទៅយើង which is going to be create underscore join directory ហើយបងប្អូនដាក់អ្វីក៏បានតែខ្ញុំនិយាយថា create underscore join directory ហើយបន្តមកទៀត we set equal ទៅកាន់ os dot path which is dot join ហើយនៅក្នុងនេះផងដែរបាទ we contain which is នៅ2 argument ដែលយើងត្រូវបង្កើត argument ទី1 which is directory ដែលយើងចង់បង្កើតនៅ directory របស់យើងវាសាមមែននិយាយទៅកន្លែងហ្នឹងអញ្ចឹង argument ទី1នេះគឺជា directory ដែលយើងត្រូវបង្កើត directory របស់យើងអញ្ចឹងសារ directory ដែលខ្ញុំចង់បង្កើតនៅ directory ឬក៏ខ្ញុំចង់បង្កើតនៅ folder គឺ which is នៅក្នុង code របស់ខ្ញុំនេះ C user sock document python youtube which is និយាយថាហើយបងប្អូនដាក់ទៅចាំដែរបងប្អូនត្រូវតែប្រើនៅ front slash និយាយថា C front slash ទេ backslash អត់ work ទេបាទនិយាយថា C front slash which is going to be user sock document python youtube ហើយ argument ទី2គឺចង់និយាយអំពីឈ្មោះបាទ directory ដែលយើងចង់បង្កើតអញ្ចឹងនៅពេលដែលខ្ញុំនិយាយថាឈ្មោះ directory គឺមានន័យថា folder ហ្នឹងហើយ folder ដែលយើងចង់បង្កើតតែឈ្មោះគេតាមធម្មតាបើយើង create នៅក្នុង window វាតែងតែនិយាយថា new folder ចឹងអញ្ចឹងបាទក៏ប៉ុន្តែយ៉ាងណាមិញមិនចង់ដាក់ឈ្មោះវិញទេជាខ្មែរ folder អញ្ចឹង code ប៉ុណ្ណឹងក៏អត់ work ទេបាទអានេះបានតែ join ប៉ុណ្ណឹង join which is path.join នេះគឺមានន័យថា join ជា function នេះគឺមានន័យថាវានឹងឲ្យខ្មែរ folder ដែលយើងបង្កើតថ្មីនេះ join ចូលមកកាន់ directory ដែលនៅក្នុង YouTube នេះបាទបានតែប៉ុណ្្នឹងឯងក៏ប៉ុន្តែវាមិនទាន់អនុម័តដើម្បីបង្កើតទេអញ្ចឹងដើម្បីយើងអនុម័តនៅក្នុងការបង្កើតនៅខាងក្រោមនេះគឺនិយាយថា os.mk which is directory so os.mk directory ឡើយនេះគឺមានន័យថា make directory បាទ mk which is stand for make directory which is directory which is ដែលយើងបង្កើតអញ្ចឹងនិយាយថា os.mk directory parenthesis ហើយយើងអនុម័តជាមួយកន្លែងហ្នឹងគឺយើងអនុម័តនៅ which is create underscore join directory យើងមាននេះ here which is going to be create underscore join directory ដែលជា variable អូខេឥឡូវខ្ញុំ press play ឥឡូវគេបង្កើតនៅ folder ខ្មែរយ៉ាងណាឃើញទេបាទគេ perfect ឥឡូវនេះសារនៃបងបានយល់បាទនៅក្នុងការបង្កើតនៅ folder ហើយខ្ញុំចង់ចឹងដល់ពេលដែលយើងចង់ delete វិញតែយើងទៅធ្វើយ៉ាងម៉េចបាទយើងចង់ delete នៅ folder ហ្នឹងអញ្ចឹងដើម្បីយើង delete នៅ folder ដើម្បីយើងធ្វើការ delete បាទនៅ folder នេះគឺយើងត្រូវប្រើនៅ shortcut បាទអញ្ចឹងនៅខាងលើនេះបាទអត់មានជាប់ពាក់ព័ន្ធ OS ទេគឺយើងដាក់ just going to be import shortcut ហើយដល់ខាងក្រោមនេះបាទអញ្ចឹងយើងមាននៅនេះគឺជា directory ប៉ុន្តែយើងត្រូវតែដំបូងយើងត្រូវបង្កើតនៅ directory ដែលជា folder ដែលយើងត្រូវ delete សិនដល់ខាងក្រោមនេះខ្ញុំធ្វើការបង្កើតនៅ directory folder ដែលខ្ញុំនិយាយ delete folder directory set equal ទៅកាន់ directory យើងកំពុងមាននេះហើយយ៉ាងណាមិញជាមួយខ្ញុំធ្វើការបង្កើតនៅ string មួយឯងលុបមកខាងក្នុងចោលយេចានេះគឺជា directory ដែលខ្ញុំបានបង្កើតមុនហ្នឹងអញ្ចឹងបាទយើងមាននៅខ្មែរនៅក្នុង YouTube នេះហើយពិតមែនអត់បាទយើងមាននៅខ្មែរ folder នេះមែននៅក្នុង YouTube នេះអូខេអញ្ចឹងយើងលុបនៅការបង្កើតនេះចោលបាទតែប៉ុណ្ណេះហើយលុបមក OS ចោលអញ្ចឹងដើម្បីយើង delete វិញនិយាយថា shortcut នៅខាងក្រោមនេះហើយយើងនិយាយថា which is shortcut shortcut dot ormetry បាទ ormetry stand for សម្រាប់ remove បាទ remove tree
មានន័យថា remove នៅ directory ហើយនឹង file ដែល contain នៅខាងក្នុងហ្នឹងអញ្ចឹងមានន័យថាបើសិនជានៅក្នុង directory នេះបាទវាមាននៅ file តាមមាន file អីក៏ដោយដែលយកមិនចាំបាច់ត្រូវការ permission ទេគឺវាធ្វើការ remove កាលណាយើង remove នៅ folder នេះគឺវាធ្វើការ remove នៅ file ទាំងអស់ដែលនៅខាងក្នុងហ្នឹងហើយក៏ remove ទាំង folder ហ្នឹងបាទបើសិនជាវានៅក្នុង folder នេះអត់មានអីទៅទេចេះក៏វា remove នៅ folder ហ្នឹងចោលយើងអញ្ចឹងដោយសារយើងមាន directory ហើយយើងមាន function យើងបើកនៅ fantasy នៅក្នុងហ្នឹងគឺយើងនិយាយថា is going to be delete folder directory ឥឡូវនេះវាធ្វើការ remove បាទនៅ which is directory folder ដែលយើងកំពុងមាននេះបើសិនខ្ញុំ execute វា delete បាទវានិយាយថា we delete ខ្មែរជាមានហ្នឹងបាទអូខេអញ្ចឹងសារនៃបងបានយល់បាទទាំងពីរទាំង OS ទាំង shorttail ទាំងការបង្កើតនៅ directory ទាំងការ delete នៅ directory ទាំងការ delete នៅ directory ដែលមាន container file ហើយនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ